sum anchuen ang kuch ong chunum yura sala dabong bokas banto ke damnar ka niti vithi che banto ni sum anchuen luk chumtieu sa prinya chiet laung banto ការបង្ហាញនៅប័ណ្ណចោតប្រកាន់ដោយសង្ខេបសូមអញ្ជើញសូមអនុញ្ញាតបន្តទៅទៀតចា៎យ៉ាងណាក៏ដោយភ័ស្តុតាងនឹងបង្ហាញថាមន្ទីរសន្តិសុខនីមួយៗបានធ្វើប្រតិបត្តិការក្រោមបញ្ជារបស់រដ្ឋអំណាចបកគុំនេះកម្ពុជាហើយចុងក្រោយអាចនឹងឆ្លើយទៅនឹងចម្បកគុំនេះកម្ពុជាបានថ្នាក់ដឹកនាំបកគុំនេះកម្ពុជារួមទាំងជនជាប់ចោតផងត្រូវបានគេប្រាប់ដំណឹងថាប្រចាំអំពីអត្តសញ្ញាសញ្ញានកម្មនឹងការចាប់ខ្លួនពួកខ្មាំងតាមរយៈការដាក់ជូនរបាយការណ៍ជាទៀងទាត់ពីភូមិភាគពីតំបន់ឬពីប្រធានយោធានៅក្នុងករណីជាច្រើនថ្នាក់ដឹកនាំរបស់បកកុម្មុយនីកម្ពុជាបានចូលរួមដោយផ្ទាល់នៅក្នុងការបោសសម្អាតដែលបានធ្វើឡើងនៅតាមមន្ទីរសន្តិសុខនានាឧទាហរណ៍មជ្ឈមបកនៃបកកុម្មុយនីកម្ពុជាបានបញ្ជូនចម្លើយសារភាពរបស់ពួកយោធានៅកងពល920នៅមន្ទីរស21ទៅឲ្យតំបន់105ដើម្បីចាប់ខ្លួនពួកក្បត់ដែលគេឆ្លើយដាក់ថាមានការពាក់ព័ន្ធយកទៅឃុំខ្លួននៅមន្ទីរសន្តិសុខភ្នំក្រោលស្រដៀងគ្នានេះដែរលេខាកងពល801ដែលមើលការខុសត្រូវមន្ទីរសន្តិសុខអូកន្សែងបានទទួលចម្លើយសារភាពដែលមានចាពីភ្នំពេញដែលមានបញ្ជាក់ឈ្មោះយោធាកងពល801ដែលគេបានឆ្លើយដាក់បន្ទាប់មកគេក៏បានណែនាំកម្មាភិបាលទទួលខុសត្រូវអូកន្សែងឲ្យចាប់ខ្លួននិងសួរចម្លើយពួកដែលមានឈ្មោះទាំងនោះភស្តុតាងដែលយើងនឹងដាក់នៅចំពោះមុខអង្គជំនុំជម្រះនឹងបង្ហាញពីការសួរចម្លើយក្នុងកម្រិតខ្ពស់មួយនៅក្នុងរចនាសម្ព័ន្ធសន្តិសុខនេះឧទាហរណ៍ក្នុងកំឡុងពេលនៃការបោះសម្អាតកងពល920មានយោធាជាង400នាក់ត្រូវបានឃុំឃុតចាប់ឃុំខ្លួននៅភ្នំក្រោលមុននឹងបញ្ជូនទៅកាន់ស21មន្ទីរសន្តិសុខភូមិភាគឧដរបានទទួលពួកដែលត្រូវគេចោទពីកំហុសធ្ងន់ធ្ងរមកពីមន្ទីរសន្តិសុខតូចៗនៅទូទាំងភូមិភាគឧដរអាស្រ័យទៅតាមតំបន់និងការដាក់ទីតាំងមន្ទីរសន្តិសុខការបញ្ជាឲ្យចាប់ខ្លួនចេញមកពីលេខាភូមិភាគតំបន់ឬស្រុកចេញមកពីមេបញ្ជាការយោធាឬចេញមកពីប្រធានឃុំនិងសហការការចាប់ខ្លួនត្រូវបានធ្វើឡើងដោយកងសន្តិសុខផ្សេងៗរួមមានកងឆ្លបស្រុកនិងឃុំឬអង្គភាពយោធាពួកអ្នកទោសត្រូវបានគេនាំយកទៅកាន់មន្ទីរសន្តិសុខនានាជាក្រុមក្រុមហើយបន្ទាប់មកត្រូវបានគេចាត់ការនិងចុះក្នុងបញ្ជីដែលមានលក្ខណៈជាប្រព័ន្ធគេអាចបរិយាយបានថាលក្ខខណ្ឌដែលបានឃុំពួកអ្នកទោសគឺមានលក្ខណៈគួរឲ្យរន្ធត់ជនរងគ្រោះត្រូវបានគេធ្វើឲ្យលែងមានភាពថ្លៃថ្នូរដូចជាមនុស្សទៀតហើយពួកគាត់ត្រូវបានគេដាក់ក្នុងបន្ទប់ងងឹតឬចងភ្ជាប់គ្នាក្នុងបន្ទប់ឃុំខ្លួនដែលកខ្វក់និងចង្អៀតមន្ទីរសន្តិសុខភូមិភាគឧត្តរអ្នកទោសជាង100នាក់បានរស់នៅដេកពួនស៊ីចុកនិងបន្ទោបង់នៅក្នុងបន្ទប់តែមួយនៅមន្ទីរសន្តិសុខសង់មានអ្នកទោសខ្លះត្រូវបានគេឃុំខ្លួនទាំងអាក្រាតកាយនៅក្នុងបន្ទប់ដែលបន្ទប់នីមួយៗមានទំហំតែ1ម៉ែត្រការ៉េប៉ុណ្ណោះខ្នោះជារបស់ទូទៅធម្មតាប៉ុណ្ណោះតែប្រើសម្រាប់ឃុំខ្លួនដើម្បីការពារកុំឲ្យអ្នកទោសរត់ឬទៅណាមកណាដោយគ្មានការអនុញ្ញាតពួកអ្នកទោសត្រូវបានគេចងភ្ជាប់ជាមួយប្រមាណជា30នាក់ជាទូទៅអ្នកទោសកំហុសស្រាលនៅពេលថ្ងៃគេមិនដាក់ខ្នោះទេដើម្បីទុកឲ្យធ្វើការងារពលកម្មដោយបង្ខំអ្នកមានកំហុសធ្ងន់គេនៅតែដាក់ខ្នោះគ្រប់ពេលវេលាទាំងអស់អ្នកទោសទាំងនោះ
ពេលទទួលទានអាហារពេលដេកឬសូម្បីតែពេលបត់ជើងក៏ពិបាកនឹងរើខ្លួនដែរលក្ខខណ្ឌអនាម័យគួរឲ្យខ្ពើមនៅតាមមន្ទីរសន្តិសុខមួយចំនួនរួមមានស21ក្រាំងតាច័ន្ទអូកន្សែងនិងមន្ទីរសន្តិសុខភូមិភីអត់ដោពួកអ្នកទោសត្រូវបានគេបង្ខំឲ្យបន្ទោបងតូចធំចូលលើក្នុងប្រដាប់សម្រាប់ដាក់ដូចជាមួកដែកកេះគ្រាប់ប៊ីដុងសាំងនិងត្រឡោកដូងប្រដាប់សម្រាប់ដាក់ទាំងនេះដាក់នៅក្នុងបន្ទប់ដដែលឬត្រូវបានចាក់ចូលនៅក្នុងឡាំងនៅចុងជួរនីមួយនៅក្នុងករណីខ្លះអ្នកទោសត្រូវបានគេបង្ខំឲ្យទទួលទានអាហារនៅក្នុងមួកដែកដដែលដែលគាត់បានបន្ទោបងដាក់សាក់សីមួយរូបមកពីមន្ទីរសន្តិសុខកោះខ្យងរៀបរាប់ពីការដែលគាត់បានឃើញអ្នកទោសជាប់ខ្នោះដៃនិងខ្នោះជើងដេកលើភក់ដែលមានលាមកនឹងទឹកនោមលាយឡំនៅក្នុងទីនោះដែរគេបានទុកពួកអ្នកទោសឲ្យនៅរស់ដោយផ្ដល់របបហូបចុកបន្តិចបន្តួចដែលជាទូទៅមានតែបបររាវរាវយូរយូរទៅរាងកាយទ្រុឌទ្រោមដោយទទួលរងនឹងការអត់ឃ្លានយ៉ាងខ្លាំងនោះអ្នកខ្លះក៏បែរទៅជាអស់សង្ឃឹមសាស្ត្រសីមួយរូបបានរៀបរាប់ពីរបៀបដែលអ្នកទោសម្នាក់នៅមន្ទីរសន្តិសុខអូកន្សែងប្រើកំណាត់ឫស្សីអាសាច់អ្នកទោសម្នាក់ទៀតដែលបានស្លាប់ដោយសារការអត់ឃ្លានហើយយកបុកស៊ីការថែរក្សាផ្នែកវិជ្ជាសាស្ត្រជាទូទៅត្រូវបានគេប្រើសម្រាប់តែរក្សាទុកឲ្យអ្នកទោសនៅរស់ដើម្បីសួរចម្លើយបន្តតែប៉ុណ្ណោះនៅមន្ទីរសន្តិសុខខ្លះដូចជាព្រៃដំរីស្រុតនិងមន្ទីរសន្តិសុខភូមិភាគឧត្តរការថែរក្សាផ្នែកវិជ្ជាសាស្ត្រមានសម្រាប់តែបុគ្គលិកគុកនិងអ្នកយាមតែប៉ុណ្ណោះនៅស21ពួកអ្នកទោសបានខ្លាយទៅជាជនរងគ្រោះដោយសារការពិសោធន៍វិជ្ជាសាស្ត្រផ្សេងៗហើយគេបានបូមយកឈាមដោយបង្ខំពីអ្នកទោសរាប់រយនាក់ដើម្បីយកទៅព្យាបាលយុទ្ធជនដែលត្រូវរបួសអតីតប្រធានអង្គភាពសួរចម្លើយម្នាក់នៅស21បានរំលឹកឡើងវិញពីការដែលគាត់បានឃើញរថយន្តមួយដឹកអ្នកទោសដែលចុះខ្សោយដោយសារការបូមឆោកឈាមគាត់បានថ្លែងថាអ្នកទោះនឹងលែងដឹងខ្លួនហើយនៅដង្ហើមតឹកតឹកបូមហើយដកទយោហើយអ្នកទោះនៅកទុកម្ដុំហើយយកអ្នកទោះទៅកទុកម្ដុំចំពោះអ្នកទោះដែលត្រូវធ្វើពលកម្មដោយបង្ខំវិញការងារចាប់ផ្ដើមពីម៉ោង3យប់ហើយមកចប់នៅពាក់កណ្ដាលអាធ្រាត្រពួកដែលត្រូវធ្វើពលកម្មដោយបង្ខំនៅព្រៃដំរីស្រុតរួមមានកុមារផងការងារត្រូវតែបំពេញដោយស្ងៀមស្ងាត់ហើយអ្នកទោសត្រូវបានគេដាក់ទណ្ឌកម្មបើមិនធ្វើការឲ្យខ្លាំងទេសាក់សីមួយរូបនៅមន្ទីរសន្តិសុខគុកសន្តិសុខគោកគោកដួចបានផ្ដល់សក្តិកម្មដូចតទៅតែបើខកខានមិនបានធ្វើការគេជ្រៀកដកចេញមួយជ្រុងហើយបើខកមួយថ្ងៃទៀតត្រូវគេដកមួយជ្រុងទៀតមានន័យថាអស់ពាក់កណ្ដាលនៃរបបអាហារមួយពេលការដាក់ទណ្ឌកម្មចំពោះការមិនធ្វើការខ្លាំងរួមមានការទះដោយដៃការធ្វើទរណកម្មនិងការសម្លាប់អ្នកនៅរស់រៀនមានជីវិតម្នាក់ពីមន្ទីរសន្តិសុខវត្តធ្លកបានដោះសក្តិកម្មថាពួកដែលមិនបានធ្វើការខ្លាំងត្រូវបានគេវាយទះហើយជួនកាលត្រូវគេកប់ទាំងរស់លោកប្រធានលោកលោកស្រីចក្រមនឹងបានដឹងពីព្រឹត្តិការណ៍ខូខើដែលពួកអ្នកទោសត្រូវទទួលរងសាកសៃមួយរូបដែលបានផ្ដល់សក្តិកម្មអំពីលក្ខខណ្ឌនៅមន្ទីរសន្តិសុខសង់បានរៀបរាប់ពីការដែលខ្លួនបានឃើញពួកយោធាវាយធ្វើបាបយុវជនម្នាក់និងដៃផ្លូវរទេសរហូតដល់ស្លាប់ដោយសារតែយុវជននោះបានរើសកន្ទុយបារីពីដីហើយបំរុងនឹងជក់នៅមន្ទីរសន្តិសុខភូមិភាគឧត្តរកូនស្រីរបស់អ្នកទោស2រូបដែលមានអាយុ3ឆ្នាំត្រូវបានគេវាយធ្វើបាបព្រោះតែវាស្រែកយំរកម្ដាយរបស់វាកុមារីនោះធ្លាក់ខ្លួនឈឺហើយក្រោយមកក៏ស្លាប់ទៅអ្នកនៅរស់រៀនមានជីវិតម្នាក់ពីមន្ទីរសន្តិសុខភូមិភាគឧត្តរបានរៀបរាប់ពីរបៀបដែលពួកអ្នកយាមបានយកអ្នកទោសម្នាក់មកធ្វើជាគំរូតែប៉ុនប៉ងលួចរត់អ្នកទោសនោះត្រូវបានគេធ្វើទរណកម្មនិងវាយដំនៅចំពោះមុខអ្នកទោសដទៃទៀតពួកអ្នកយាមបានបោះដៃគោលនៅលើជើងរបស់គាត់ទាំងពីរជាប់នឹងក្តារ
liệt sân thân đáy hai bàn chi ai quát ai chiếng nơi bế đại quát chiếng bộ nẹ diêm bán bàn to vi vừa bạp quạt tiệt à tây tạ nẹ tô mà nẹ nơi mà tí xa nè sọc nôm cào bán rung lắc lang vinh vì ca vi tóc tờ lơ nẹ tô mùi rung đại trợ bán kê chào tha bòn bòn lụi rút từ sọc dùn thả bế nụ bộ vi chắp đam vi nẹ tô rồi hốt đó sẵn lọc đại bay chiêm tiết bà lạc mọi lời khá nhòm nâng nẹ tô xem xanh tiệt bàn tọa mọc bộ vi bán đọc nó ô chánh hãy chặn nâng chấm bút tông sầm lạp nâng nông cục nổ lô bà thiên lô lô sài chạc rộng nâng bán đăng người rương ra mùi ông pi rộp biếp đài nẹ tô sật trầy mà nẹ nâng mần ti xa nà sọc ô gần sáng trợt bàn kê bút nông hai bàn tọa mọc kê khuếch dọc thông bà mặt chanh nâng nông rung bài đảm bây thua ai nẹ tô đó tê tiết khai nơi cục mần ti xa nà sọc tiếng ơ bộ nẹ tốt sật nơi cọng ca thua tiêu nơi cam của ai đồn thốt. Đại chiếc này mùi nơi ca xua chấm lời. Thua lâu nằm bấy tiên dốc chấm lời xa rập hiệp. Rương ra đại kết lọc bàn chuộc. Đôi chỉ ca xua chấm lời. Cả thua tiêu nơi cam. Nơi ta mất tí xong nơi sốc xếng xếng. Mơ mùi phê tơ của ai phê khlạc. Nâng chư chắp. Vì ca đại kết thua ai bộ nẹ tốt miên ca phê khlạc. Tùm rong chế tu tơ nơi ca thua tiêu nơi cam. Cứ chỉ ca viê chọc. Top chọc sai phương nâng thua ai top đồng hàm ai tay tắc nẹ tốt sát trầy mà nẹ đại kê khôm nơ mần tì xoan là sọc xong ở hồi dạ bê bà man chìa bà bốn khai bàn riêp rõ bì ca viê thua bạp nơi khôn ngọng lòng bê xua chầm lái đôi to tờ bộ kê xua chầm lái nẹ tốt riêng rõ thang ngày chầm bố nẹ tốt bò rõ huynh rõ sẵn bà kê mần chlai xâm nô khôn ngọng bê xua chầm lái tế mai cả hôm nâng viên bộ kê ra hốt đó xa lạc. Nơi xo mà phê muối, bộ nẹ xua chầm lái bàn pra và chai cái tê xua chầm lái cực bài vàng. Bộ kê chân mút nẹ tô chô lực nông tắc. Ất nâng bà rây, nâng ẩm bù lạc kì xin ní, đọ cỏ chó, đầy cỏ chó chương phong đài. Bộ kê bàn pra đang cắp chắp hai sạch nẹ tô. Bằng khom nẹ tô ai viên khí nế, bằng khom ai xí ách, ai phắc tức nôm. Nâng bằng khom nẹ tốt ai thua ca của rục vật thốc xem xếng rư rũ sạch kè. Hoa tăng đầy dương nâng đặn nơi trong phương mục lô bật thiên lô lô sợi chạc rõm rùa miền. Ai kia xa ca bi dùm nón nô. Đại bán có tra nơi sẽ đầy bứt đa đọc cụ ai khlạc nơi ca pra ông bư tí rô nạc cam đọc khu khờ nâng chia bà bọn nê. Rộ bài ca nơi xo mà phê muối. Đại bán riêp rõp đòi cam ma bị bà tự tua khó trời lửa ca xua chăm lai nẹ tốt. Cài cầm hụt đại chi ở tây tạc cam ma bị bà chọn khu mà nẹ rộp bọc bạc của mình đi cam và chi ở bàn thay anh thả. Nói bật tháng ngày tìm một phây khai bằng bật chẳng mà bọn mùm rồi chất sắp bằng bật nhưng khi nhóm bốc mùi xa tiết mà đoàn đi việc bỏ tạc cam thả chỉ biết xâm đấy thả việc ọt bọt anh ách lại đạc việc sắp tay bụi khó bọt chỉ sắp có phiếp con tạch sau tay bùm miên ấy cú ấy cọt sắp qua tì lần nghĩa dục tháng ngày tìm một phây mùi hai phần phần cho nam bom rồi cho sầm phần bọc mùi xa tiết chọc xài phương nâng ao xì ạch lực ní viết chê nẹ viết chê trả ơn của anh vay anh ai ngọt mộc ao xì ạch bị bây sạp rìa hai viết xua rọc ăn nâng ăn nấu à sán à rành đó là dục dương bọc xài phương mùi xa tiết lực ní thương mần tạch viết chênh rô vơ rô viết ở đây thì cái mốc xa rập hiếp mùi cầm rất đôi khẳng lửa nơi khẳng tạch chắn vì tí thơ thì rốt là cam rùa miền ca viết thuốc bạc đòi rộng bọt xa tẩy rưu rộng bọt đầu trong chua chương làng lửa bạc đang kiếp kiếp cho mốc rực đọc ra cho nâng cho rõ thông plastic vừa ai nẹ tốt thấp đằng hàm trên nhập nhọp nẹ tốt bán xa lạp đòi xa ca thua tì rôn cầm xa xây mà nẹ bán riêp rõ bì ca thua tì rôn cầm tà lơ sạch trái bay nẹ nơi mần tì xa nà sọc nụ thả kê áo ích đọc áo hai dọc đọng cắp mọc kiếp trong mọc xa lạc trở chiếc hai dọc tức axit mọc cổ vọt hai chạc tức ô chân tờ trăm tờ tiếng sát kê vẹt dọc lâm tờ trả đôi đẹp nhau mà chiếc nơi khẳng đàm rụi mọc hai thả
จำไล่สารเพียบตรวจบานปราบปรามสำหรับกำหนดอัตสัญญาณขมังบันไทมติดจีโอเตียฮอในมันตีสันสกสังจำไล่สารเพียบตรวจบานประเทียนปินดจิตไมลังเวงหายบรรทบหมอกประเทียนนุบานเรียบจำเจียสมนมเรื่องในจนแตงลายหน้าแต่ตรวจบานเกจลอยดักทาเมียนกาจอบเปียป่อนประเทียนเอาเกจอกจำไล่สารเพียบแตงนุตัวเอาสหกอขุมกองจะลัดนั่งมันตีสันสกเซมเซนเตียดกลายหมอกเมียนกาจับครูนเจียบรรทบมันตอบเตียดเนื้อกกดูจำหน้าระบบแนวซัวจำไล่นั่งจำไล่ซาระเพียบตระบานเก็บบรรจุตะการมันตีสก์หายในขนมกาในปีเซบรรจุตะการมันตีดำบอลประเทศเนื้อกกดูบรรโจรวมประจุมประจำไข่เนื้อมันตีสก์เจียมวยนั่งประเทศสหกอนั่งประเทศกองตัวบรรทุกภายในซานิสก์มันตีซานิสก์เกาะบ้านบรรจุระบายการประจำไข่เอาเตอร์มันตีสก์พองได้หนักดักนอมสระเนียนเนียบานโจร่วมประจุมมวยคายปีคายเนื้อมันตีดับบอนได้ปวกกวาดบานเรียกาปีปัญหาเนียนเนียโดยเจียปัญหามโหปัญหาหนังปัญหาสันในสก์เจียดำหายบ้านตัดตัวบัญชีหมกเว้นอมปีทาต้าโนนาเตอร์กัมติกโนนาเตอร์ตกกาทเวติรนกรรมกาออดเคลียนของว่าคาดกาไทยตัวภายในวิจารณ์หนังกาดักขนมมันตีคมแข็งเนื้อขนมเละขั้นได้มันมีอนามัยหล่อบรรดาลายมีนการสลับจิตจราเนื้อมันตีสันสกเตียงนี่โดยเช่นมีนมนุษย์สลับออกจิตจราส่งใบตังปีมนเปลนายจนรองครัวตระบานเกยกจันเตอร์สำลับติดเนื้อมีนการในเนี่ยตุ้มทัวอัตเคียจิตจราเนี่ยพองได้ขนมกาได้ปุ๊กควอดออกสังคมนังรถเกิดจันอ้อยพอดปีตกลมบะขนมจัดปีกาดักขนมมันตีคมแข็งนังปีกาทเวติรณกรรมนี่ในซอมาเพยมวยซอมใบแต่เนี่ยเยี่ยมก็บานทเวอาคาตะคิดพองได้ปลัวคลายเกจับนังทเวติรณกรรมนาโอกันไซน์มีเนี่ยตัวจิตราเนี่ยบานสำลับคลวนดอยจองก่อในซองคออาวตระบานเกยกจันปีเนี่ยโตดาวใบกาเปียกับอ้อยเนี่ยโตยกหมกทเวอาตะคิดเนตตัวเพชรจานได้มันบานสลับได้สาการอดเคลียนจงงือตัวกาหัวขมหลังหรือกาทเวติรณกรรมเตนุตรอยหมอกตระบานเกยยกเตสำลับเจ้าจิตตัวอย่างตีตั้งเจละได้ในช่ายปีปะระเวนถมตระบานเกยปราปราสำลับเชียกันไลน์สำลับสำลับมนุหนึ่งเชียกันไลน์กอบสะสอบรวมกาสำลับคือเมียนกาเรียบจอมอย่างตรมตรตามวิธีซะหายจิตตูเตอร์คือช้างการในเปยุกจีนยักษ์หยอบบำพอดพวกเนี่ยตัวตระบานเกลุมมกหายจอบจอบเหนียมันตัวมกดักนองลานทมทมหายดักจันเตอร์จีกรมตัวใบจีกาสำลับตระบานเกตเฟอร์ลางลอยสำงัดบำพอดกอดได้กอดพอตังในปฏิกาดอรันทุนนี่บานมันซ้อตกในลายโลกประเทียนโลกสลายจีกรมนักบานสตับในเรื่องราชิชราในปีระเบียบได้ปุกกรรมมาผิบาลบานสำรัดลึกปุกได้เก็บบานสานมัดทาจิตขมังระบอกปะกรมนิการมาเชียระเบียบสำรับคือเมียนแหลงนักสเตอร์แต่โดยขณีนักไอคอนไลน์สำรับปุกเนตโตตระบานเก็บบัญชีออยองกุยบอมปงกบอมปงกอระบอกปุกเกตตระบานอากัดประดับหรือมวยก็เนตโตตระบานเกวีตรองกันจังกอนั่งระบอบงุนงุนโดยเจียกำหนดเชื้อหรือได้เพลิดเตะสะสมตะบานเกี่ยวกับในขนมดาวได้มันบ้านกูสมกว่าได้จิตจานเลือกการไหนจนร้องกลัวกลัวไอ้ตะบานเกี่ยวบังคอมเอาจิตจนดาวสะใส่เหมือนเนี้ยบานเรียบรอบปีกาสำหรับเนี้ยโตหมอกปีมันตีสันสกกลางตะจันค่ะอุปกรณ์ได้เกี่ยวปลาสำหรับเนี้ยโตคือปลาจอบได้เมียนดองประไว้ประหายมวยไม้วีปีกรายกันจังก้อเป็นเนี่ยตัวดูหายกียกดาวอาปัดก้อแต่มดองสะใส่เนี่ยมอปีมันตีสันสกสองบานเรียบรอบปีกาสำลับโดยต่อตื่นเกวีนังเพลรถเต้ได้เมียนประไว้ประหายจิตมวยไม้รวดวีจำกันจังก้อหายจับบอยสอบเงยก้อแล้วนังจับดัดบ่มปงกอดอยจมปูตง
รวยเวปุจับปีจองดังฮามระหดดอลกล่าวเติบสายปีจำน้องหายบอโจตะขนองรดาโลกเทียนโลกละสายจักรมนังบ้านสตับนอไว้ได้จนรองกลัวได้เมียนเอาไว้ตีปังโดยจิกงเขมงตระบ้านเกศสำลักเจ้าเตียงชีมตระเจียได้เขมงเขมงจิตูเตอร์ตระบ้านเกศบอกบาลเวียนดังกุลชื่อสะใสเมียนเดิมมันตีสันสกครั้งแต่จันบานเรียบรอบปีกาเพื่อเคียดเลยรุกคนขมัยใส่ปีเนี้ยในกราวปีได้เอาปกมาได้ระบาดเวียตระบานเกสำหรับถ่านขมัยใส่จังปีนี้บองอายุประหารจะใบชะแนมเรยชมสังเจียเนี่ยเวียสำหรับไอปอนใส่ได้มีอายุประหารปีชะแนมโดยโต้บานจับจึงจังปีหายบอกบ้าแต่นังโกลมเปิลสะใส่เนี่ยเซนเตียดมกปีมันตีซอนในซอกซองบานรำลึกลางเว้นปีเอาไว้ได้กวาดบานเคยในกันไล่สำหรับมโนเขยิมเคยสนามเชียมนังคู่กับบาขมิ้นนังในเลือดดำเฉื่อยหายในจงวิ่งกลัวเฉื่อยเขยิมบานเคยสะสอบกบมาในเรียไฟในจิตดำเฉื่อยคือดำกับสังในไอกบมาโนเชียขมิ้นเติบแจกดาอายุปีตะใบชะนำไงนี่เกมันอากำนัดบานเตถาจนรองกลัวเมียนจำนวนประมาณเนี่ยเปิดประกอบได้บ้านตัวรองในการชี้จับนักบ้านสลับในไอมันตีซอนสกเตียงดอกมวยกันไหลนี่ยางนาเกาะดอยสักไข่กำนักพวกตางจิรุปวันบ้านมันเจตาเมียนกาสลับประหดดอลรอบเมินเนี่ยไอหนอจีโอตีหอเวียตุ่มนองจีเมียนกาสลับเจียงมวยเมินปรำปอนเนี่ยในซอมาเผยมวยจำนวนสะสอบได้บ้านรอกเคยหมอกปีกันไหลกอบสะสอบรวมเนี่ยเนี่ยในกลางตะจันอาจหนึ่งเมียนชราระหดดอลเตอร์มวยเมินประปีปอนเนี่ยการกวาดตีตังรนดาวสะสอบเนียนเนียพลอบบานปราประได้มันตีสันสกผู้มาพี่อดดอเมียนสะสอบประมาณเจียประมวยปอนเนี่ยสำนอสะสอบจำนวนประรอบปอนตะบานเกกวาดเจงเนื้อไอมันตีสันสกสองโดยเจียกาได้ปวกกวาดบานเมียนกาเพยรนทดโดยชนะได้ตัวเล็กได้อายรอกบานนี่คือดำนางเอาตายจำนวนสมามาตรมวยในจำนวนเนี่ยสลับอมเปือประไลปุษะไอ้ล้วนี่ชมโซมันต่อแต่เลิกบอดเจ้าสไลปีอมเปือประไลปุษะประชังหนึ่งจนจบเจ้าในบานกาเจนปียุติเนียกาบำบัดกรมจีดปนจามหนึ่งเวียดนามในขนมประเทศกัมพูชีพอตั้งได้ยืนหนึ่งได้จูในจำปวงมกองจำนวนจำเรศลาดำบงบองแห้งปีจนจีดจามในขนมแคดกำปงจามหนึ่งชนชาติเวียดนามในครองแคบริเวณหนึ่งสไวเรียงได้แต่ตัวรองการสำลับรองเกียร์เชียประปวนบัญชีดอยกันนะมาช้ำปะกรมนิการบัญชีได้เมียนเจตนาบำเพ็ญกรมแต่ปีนิจาวยื่นนันดาจูในจำปวงมกโลประเทศโลกละไซจกรมนพอตางได้บังไฮสักไข่กรรมปีกาบำเพ็ญได้เมียนการเรียบจำเชียประปวนแต่เลือกกรมแต่ปีนี้ครองการบัญชีระบบเมดักนอมระบบปะกรมนิการบัญชีพอตั้งในการบัญชีบำเพ็ญกรมแต่ปีรวมมีนจะสนับได้ตรงปะสันกระทาระบบจนจดเจ้าสกัดได้ทลายกาพลอยการระบบรถทาบิบาลหนึ่งซาตุเลเรียกาปิบอดละมือยาเตอร์มาชมปะขณะมาชมเจียบทอมขยมนังจูนสกัดได้สังเขปในพอตั้งเปียปวนนังอำเภอประไลปุยซะจำปัวจนจิตจามอำเภอประไลปุยซะประชังจนจิตจามตระบ้านเจ้าประกันอำเภอประไลปุยซาจนนกแฮดกำปงจามได้บ้านประพฤติในชนามปอมรวยจะสมบัติในชนามปอมรวยจะสมบูรณ์จนเจียจามเจียปัญญาจนในนกจำปาได้บ้านรวมในจิตรานสัตวัตในเลือดตึกใดกัมพูชีเนปีปัจจุบันนี้ต่างปีเปดับโบพวกเก็บบ้านรวมในปดมขณีเพื่อจานเจียสหกุมในแฮดกำปงจามกำปงชนังในแฮดปูสัตมุนเปปะกุมนิการปจีลังการอำนาจจนเจียจามกรบปฏิบัติศาสนาอิสลามในเยเพียซาระบอกล้วนนังเสียลมิบอมเปะประเพณีระบอกล้วนปุ่กเกบานกำนัดท่าเจียกรมเจียปนมวยดัดหลายไหลได้มีนศาสนาเซิงขณีหายประจีจนขมายเพจราอ้นก็เถื่อกากำนัดโดยชนะได้โดยได้ขยมบานเถื่อกาก็สมกวลปีคางเลยระบอกปะกุมนิการปจีบานเถื่อกาประกาศตัดตัวสกอลเจซาเทระนะกรุปศาสนาแต่งออกดอยเพื่อการประกาศตามวิสุทธาจนเจียจามคือเจียขมายมุสลิมได้จีบองปอน
បព្យាយាមធ្វើការបង្ហាញនៅរូបភាពសង្គមមួយដែលជនជាតិភាគតិចមិនត្រូវបានគេរើសអើងយ៉ាងណាមិញការពិតដែលស្ដែងឡើងគឺវាផ្សេងទៅវិញនៅក្នុងសន្និបាតបកខែឧសភាឆ្នាំ1975ដែលសហការីរបស់ខ្ញុំនឹងរៀបរាប់នៅពេលក្រោយប៉ុលពតនិងនួនជាបានបង្គាប់ទៅលេខាភូមិភាគតំបន់ស្រុកនិងអង្គភាពយោធានៅទូទាំងប្រទេសឲ្យលុបបំបាត់សាសនាទាំងអស់ជនជាតិចាមត្រូវបានគេបង្ខំឲ្យចិញ្ចឹមជ្រូកនិងហូបសាច់ជ្រូកដែលជាអំពើផ្ទុយនឹងជំនឿសាសនារបស់ពួកគេអ្នកដែលបដិសេធត្រូវគេសម្លាប់មេដឹកនាំបកកុម្មុយនីសកម្ពុជាក៏ដាក់ផែនការធ្វើឲ្យប្រទេសកម្ពុជាคล้ายជាប្រទេសដែលមានជាតិពន្ធតែមួយការនេះនឹងនាំមកនៅបច្ច័យគ្រោះមហន្តរាយដល់ជនជាតិចាមដោយដែលលោកស្រីអេលីសាបេតបេកឃើបញ្ញុលគោលនយោបាយរបស់ខ្មែរក្រហមគឺដើម្បីបំបត្តិភាពផ្សេងគ្នានៃជាតិពន្ធនិងបង្កើតនូវជាតិសាសន៍ថ្មីមួយបានជាឥទ្ធិពលយ៉ាងធ្ងន់ធ្ងរបំផុតដល់ជនជាតិចាមជនជាតិភាគតិចទាំងនេះបានទទួលមហន្តរាយចំនួន2ដងដោយសារតែពូជសាសន៍បរទេសនិងជំនឿសាសនាបតិកិរិយានៅក្នុងតំបន់ត្រួតត្រារបស់ពួកគេបកកុម្មុយនីសកម្ពុជាបានចាប់ដើមធ្វើការបំបែកសហគមន៍ជនជាតិចាមនិងធ្វើការគាបសង្កត់សេរីភាពសាសនានិងសិទ្ធិស៊ីវិលតាំងពីឆ្នាំ1973មកម្លេះនៅក្នុងឆ្នាំ1973និងឆ្នាំ1974ជនជាតិចាមសង្កែទាំងអស់នៅក្នុងភូមិភាគនិរតីរបស់បកកុម្មុយនីសកម្ពុជាត្រូវបានបដូរទីលំនៅទៅភូមិភាគឧត្តរលោកបេនខេនិនដែលបានធ្វើការស្រាវជ្រាវលំអិតអំពីការធ្វើទុកបុកម្នេញរបស់បកកុម្មុយនីសកម្ពុជាទៅលើជនជាតិចាមបានធ្វើការកត់សម្គាល់លើឯកសារនយោបាយរបស់បកកុម្មុយនីសកម្ពុជាជាមួយចុងខែកុម្ភៈឆ្នាំ1974ដែលត្រូវបានផ្សព្វផ្សាយនៅភូមិភាគឧត្តរឯកសារដែលមានចំណងជើងថាសេចក្តីសម្រេចតាក់ទងនឹងមេគាសហកបក្នុងតំបន់31លើកឡើងថាការដាក់បញ្ចូលជនជាតិចាមនៅក្នុងសហករណ៍ត្រូវពន្យាដោយសារតែការបំបែកក្រុមនេះគឺជាការចាំបាច់កុំឲ្យពួកវាផ្ដុំគ្នាច្រើនក្នុងតំបន់តែមួយជាការឆ្លើយតបទៅនឹងការធ្វើទុកបុកម្នេញរបស់បកកុម្មុយនីសកម្ពុជាសហគមន៍ជនជាតិចាមបានបះបោរនៅតាមតំបន់មួយចំនួនការបះបោរលើកទី1កើតមាននៅក្នុងតំបន់31នៅចុងឆ្នាំ1974ការចាប់មេដឹកនាំជនជាតិចាមបណ្ដាលឲ្យមានការបះបោរនៅស្រុកក្រូចឆ្មាក្នុងខេត្តកំពង់ចាមនៅចុងឆ្នាំ1974ជនជាតិចាមដែលជាសហមាជិកក្រុមខ្មែរក្រហមក្នុងតំបន់21បានជួយបង្កើតក្រុមផ្ដាច់ខ្លួនមួយឈ្មោះថាខ្មែរសហើយបានរត់ចូលព្រៃសូមរង់ចាំរហូតដល់វីដេអូពីហើយវីដេអូ He disappeared. តើយកទាំងអស់អញ្ចឹងបងប្អូនយើងដូចជាឈឺចិត្តដែរ Sam Misom tells that the Khmer Rouge took all their belongings and that inhabitants of Koh Phel tried to defend themselves with knives. My child and my grandson were in the kitchen. I took off my clothes and skirt, and they pointed a gun at me and forced me away from my home. They forced me to leave my house with nothing. And they separated me from my husband and two of my sons. San Mae Sum was forced from her home. And like hundreds of thousands of other Cambodians, had to exist under utterly inhuman conditions. My job at that time was to look after the cows, cut the grass, plant rice. They boiled the human excrement to make fertilizer, and they forced me to taste it, asking, was it salty or not?By the time the Pol Pot regime collapsed, she'd lost everything. My husband and 13 of my kids are all dead. And I don't know where my grandchildren are or where their graves are located.
But because of my suffering, I must be strong. Otherwise, I'm afraid I will become crazy. When I speak about it, it makes me better, because if I keep it inside myself, I'd only suffer more. POW Tran Ban Phion. ចាប់តាំងពីខែមេសាឆ្នាំ1175មកការធ្វើទុកបុកម្នេញជាប្រព័ន្ធរបស់បកកុម្មុយនីកម្ពុជាមកលើជនជាតិចាមរួមមានការហាមឃាត់ការគោរពប្រតិបត្តិសាសនាអ៊ីស្លាមនិងភាសាចាមការដុតបំផ្លាញគម្ពីរសាសនាការបំផ្លាញព្រះវិហារឬប្រែក្លាយព្រះវិហារទាំងនេះសម្រាប់ការប្រើប្រាស់ដតីទៀតនិងការសម្លាប់មេដឹកនាំជនជាតិចាមជនទាំងឡាយណាដែលបដិសេធមិនអនុវត្តតាមបញ្ជាឲ្យលះបង់សាសនារបស់ខ្លួនស្ត្រីជនជាតិចាមត្រូវបានគេហាមឃាត់មិនឲ្យពាក់កន្សែងគ្របក្បាលតាមលក្ខណៈប្រពៃណីរបស់ខ្លួនឡើយអ្នកដែលនិយាយភាសាចាមត្រូវបានគេសម្លុតគំរាមសម្លាប់ជាលទ្ធផលនៅឆ្នាំ1979កុមារជនជាតិចាមលែងចេះនិយាយភាសាចាមទៀតហើយសាស័យនានានឹងផ្ដល់សក្ខីកម្មថាជនជាតិចាមបានរស់នៅក្នុងភាពភ័យខ្លាចជាប្រចាំដោយសារតែការខកខានមិនគោរពតាមបញ្ជារបស់បកកុម្មុយនីស្តកម្ពុជានឹងត្រូវគេចាប់ខ្លួនហើយសម្លាប់ក្នុងចំណោមខ្មាំងរបស់ខ្លួនបកកុម្មុយនីស្តកម្ពុជាចាត់ទុកជនជាតិចាមក្នុងប្រភេទពិសេសមួយគឺគេចាត់ទុកជនជាតិចាមជាប្រជាជនដែលទាបជាងប្រជាជន17មេសាទៅទៀតនៅចុងឆ្នាំ1975បកកុម្មុយនីស្តកម្ពុជាបានបន្តបន្លាស់ទីសហគមន៍ជនជាតិចាមពីភូមិកំណើតរបស់ខ្លួនហើយបំបាយពួកគេឲ្យទៅតាមភូមិដែលជនជាតិខ្មែរភាគច្រើនយើងនឹងដាក់បង្ហាញនៅចំពោះមុខលោកប្រធានលោកស្រីចក្រមនៅភ័ស្តុតាងដែលបង្ហាញថាជនជាតិចាមរាប់ពាន់ម៉ឺននាក់ត្រូវបានបញ្ជូនទៅភូមិភាគឧត្តរនិងពាយ័ព្យដែលជាផ្នែកមួយនៃនយោបាយបំបាយជនជាតិចាមមួយសែនអ្នកដែលកំពុងរស់នៅក្នុងភូមិភាគបូព៌ានៅខេត្តកំពង់ចាមជាញឹកញាប់បុរសត្រូវបានបំបែកចេញពីស្ត្រីនិងកុមារជនជាតិចាមត្រូវបានបញ្ជូនទៅតំបន់ផ្សេងទៀតដែលជាផ្នែកមួយនៃកងចល័តនៅខែកញ្ញាឆ្នាំ1175ដែលជាខែរ៉ាម៉ាដានការបះបោររបស់ជនជាតិចាមប្រឆាំងនឹងបកកុម្មុយនីស្តកម្ពុជាកើតមានឡើងនៅភូមិកោះជុលកោះផលនឹងស្វាយឃ្លាំងក្នុងស្រុកក្រូចឆ្មាខេត្តកំពង់ចាមការបះបោរទាំងពីរនេះត្រូវបានកងកម្លាំងបកកុម្មុយនីស្តកម្ពុជាកំទេចដោយដែលយើងនឹងឃើញនៅពេលក្រោយចាប់តាំងពីឆ្នាំ1177មកស្រុកក្រូចឆ្មាបានក្លាយជាមុខសញ្ញាចម្បងនៅក្នុងយុទ្ធនាការប្រឡាយពូជសាសន៍របស់បកកុម្មុយនីស្តកម្ពុជាប្រឆាំងនឹងជនជាតិចាមចាប់តាំងពីឆ្នាំ1177មកបកកុម្មុយនីស្តកម្ពុជាបានអនុវត្តនៅយុទ្ធនាការរួមមួយដើម្បីបំផ្លាញជនជាតិចាមដែលនៅសេសសល់ក្នុងខេត្តកំពង់ចាមដែលនៅពេលនោះស្ថិតនៅក្រោមភូមិភាគបូព៌ានិងភូមិភាគកណ្ដាលការអនុវត្តផែនការនេះត្រូវបានសម្របសម្រួលជាលក្ខណៈប្រព័ន្ធដោយកម្មាភិបាលបកកុម្មុយនីស្តកម្ពុជាជាន់ខ្ពស់ដែលជាអ្នករាយការណ៍ទៅគណៈមជ្ឈិមរួមមានកែពកដែលជាលេខាភូមិភាគកណ្ដាលការសម្លាប់រង្គាលត្រូវបានអនុវត្តដោយកងអន្តរាគមន៍ពិសេសរបស់គណៈមជ្ឈិមដែលបានរាយការណ៍ដោយផ្ទាល់ទៅសុនសេនរដ្ឋមន្ត្រីក្រសួងការពារជាតិលេខាតំបន់41និងជាលេខារងភូមិភាគកណ្ដាលមានតួនាទីសកម្មក្នុងការអនុវត្តផែនការនេះសាកសីមួយរូបរៀបរាប់ពីអង្គប្រជុំមួយនៅស្រុកកងមាសដែលនៅពេលប្រជុំនោះលេខាតំបន់41និងជាលេខារងភូមិភាគកណ្ដាលបាននិយាយថាជនជាតិចាមត្រូវតែប្រមូលផ្ដុំហើយបញ្ជូនទៅមូលដ្ឋានរបស់ពួកគេនៅក្នុងភាសារបស់បកកុម្មុយនីស្តកម្ពុជានេះមានន័យថាជាការបញ្ជាឲ្យសម្លាប់ជនរងគ្រោះទាំងនោះ10ថ្ងៃក្រោយពីប្រជុំជនជាតិចាមត្រូវបានគេដកចេញពីការដ្ឋានហើយបញ្ជូនទៅមន្ទីរសន្តិសុខនៅតាមស្រុករៀងៗខ្លួនសាក្សីមួយរូបដែលបានលាក់អត្តសញ្ញាណជនជាតិចាមរបស់ខ្លួនដើម្បីរស់រានមានជីវិតបានរៀបរាប់អំពីអង្គប្រជុំរបស់បកកុម្មុយនីស្តកម្ពុជាមួយនៅស្រុកចំការលើក្នុងឆ្នាំ1177ដែលបានពិភាក្សាពីផែនការកំទេចខ្មាំងប្រធានអង្គប្រជុំបានប្រកាសថាក
ខ្មាំងរបស់បដិវត្តន៍មានច្រើនប៉ុន្តែខ្មាំងធំបំផុតរបស់យើងគឺជនជាតិចាមដូច្នេះហើយទើបមានផែនការកំទេចជនជាតិចាមទាំងអស់មុនឆ្នាំ1180សាកសីដដែលនេះបានលួចអានការបោះពុំផ្សាយជាផ្លូវការរបស់បកកុម្មុយនីសកម្ពុជាដែលមានចំណងជើងថាផែនការសម្រាប់សហករជឿនលឿនដែលលើកឡើងថាជនជាតិចាមគឺជាខ្មាំងធំបំផុតដែលត្រូវតែកំទេចចោលទាំងស្រុងមុនឆ្នាំ1980មានសាកសីម្នាក់ទៀតដែលបានរស់នៅក្នុងស្រុកក្រូចឆ្មាក្នុងឆ្នាំ1177ដែលកម្មាភិបាលសន្តិសុខម្នាក់បានប្រាប់គាត់ឲ្យមិនដឹងថាគាត់ជាជនជាតិចាមថាជនជាតិចាមដែលនៅសេសសល់គឺត្រូវសម្លាប់ក្នុងពេលឆាប់ៗនេះមានភស្តុតាងដតីទៀតនៅក្នុងសំណុំរឿងដែលបង្ហាញពីការកំណត់គោលដៅជនជាតិចាមដោយមានការរៀបចំនៅក្នុងខេត្តកំពង់ចាមនៅស្រុកកងមាសថ្នាក់លើបានបញ្ជាឲ្យធ្វើការកត់ឈ្មោះជនជាតិចាមនៅតាមការដ្ឋាននានាប៉ុន្មានខែក្រោយមកជនជាតិចាមទាំងនោះត្រូវបានគេដកចេញពីការដ្ឋានទាំងនោះជនជាតិចាមត្រូវបានគេកំណត់គោលដៅដោយសារតែជាតិពុនរបស់ខ្លួនហើយមិនមែនដោយសារពួកគេត្រូវបានសង្ស័យថាជាខ្មាំងរបស់របបនោះឡើយអតីតសមាជិកក្រុមឆ្លបដាវវែងម្នាក់ដែលក្រុមឆ្លបនេះត្រូវបានបង្កើតឡើងដោយកម្មាភិបាលភូមិភាគនិរតីធ្វើប្រតិបត្តិការក្នុងស្រុកកងមាសប្រជាជនចាស់ដូចខ្ញុំអត់មានគេចាប់ទេប្រជាជនថ្មីក៏ដូចគ្នាដែរមានតែជនជាតិចាមប៉ុណ្ណោះដែលត្រូវគេចាប់នៅក្នុងស្រុកកងមាសនិងស្រុកក្រូចឆ្មាជនជាតិចាមត្រូវបានគេប្រមូលជាប្រព័ន្ធនិងបញ្ជូនទៅមន្ទីរសន្តិសុខស្រុកចំនួន2គឺមន្ទីរសន្តិសុខវត្តអូត្រកួនក្នុងស្រុកកងមាសនិងមន្ទីរសន្តិសុខក្រូចឆ្មានៅថ្ងៃមួយក្នុងខែកញ្ញាឆ្នាំ1177ជនជាតិចាមទាំងអស់ចំនួន300នាក់នៅឃុំពីមជីកងត្រូវបានចាប់ខ្លួននិងបញ្ជូនទៅវត្តអូត្រកួនការចាប់ខ្លួនទ្រង់ទ្រាយធំនេះធ្វើឡើងតាមបញ្ជារបស់លេខាស្រុកសាកសីម្នាក់ដែលត្រូវបានគេជ្រើសរើសឲ្យគេចាប់ខ្លួននោះរៀបរាប់ត្រូវបានគេជ្រើសរើសឲ្យទៅចាប់ខ្លួននោះរៀបរាប់ពីព្រឹត្តិការណ៍ដូចខាងក្រោមអ្នកភូមិទាំងអស់នោះមានការភ័យខ្លាចអ្នកខ្លះយំប៉ុន្តែមិនមាននរណាម្នាក់ហ៊ានលួចរត់ទេខ្ញុំមានការអាណិតអាសូរអ្នកភូមិទាំងអស់នោះណាស់ព្រោះភាកចើនជាមនុស្សដែលខ្ញុំបានស្គាល់ធ្លាប់រកត្រីជាមួយគ្នាបន្ទាប់មកជនរងគ្រោះទាំងនោះត្រូវបានគេសម្លាប់នៅក្នុងចំការមួយក្បែរគុកកូនក្មេងត្រូវបានសម្លាប់ដោយបោកក្នុងដើមឈើហើយពេជ្ឈឃាតទាំងនេះបានប្រកួតប្រជែងគ្នាដើម្បីស្វែងរកអ្នកដែលអាចសម្លាប់មនុស្សបានលឿនបំផុតប្រធានសន្តិសុខឃុំដែលជនរងគ្រោះទាំងនេះត្រូវគេចាប់ខ្លួនបានពន្យល់ថាជនជាតិចាមជាពូជសាសផ្សេងដូច្នេះហើយត្រូវតែកំទេចសាកសីជនជាតិចាមម្នាក់ទៀតបានលួចរត់នៅពេលគេបញ្ជូនទៅវត្តអូត្រកួនជាមួយនឹងជនជាតិចាមដតីទៀតគាត់បានលួចរួចខ្លួនដោយបានលាក់ខ្លួននៅក្នុងវាលភក់គាត់រំលឹកពីយុគនៃការធ្វើទីរណកម្មមិននឹងគាត់រត់រួចខ្ញុំមិនបានឃើញផ្ទាល់ភ្នែកទេតែខ្ញុំបានឮសម្រែកខ្ញុំបានឮប្អូនប្រុសរបស់ខ្ញុំស្រែកខ្ញុំដឹងថាជាសម្លេងរបស់ប្អូនខ្ញុំមុនត្រូវគេសម្លាប់អ្នកទាំងនោះបានស្រែកឲ្យព្រះជួយស្រែករកម្ដាយរបស់ខ្លួនដោយពួកគេស្រែកជាភាសាចាមហើយក៏មានសម្រែកដោយសារការឈឺចាប់ដែរម្ដាយនិងប្អូនប្រុសរបស់ខ្ញុំស្ថិតនៅក្នុងចំណោមអ្នកដែលត្រូវគេសម្លាប់នោះការសម្លាប់ត្រូវបានរួចរាល់មុនពេលចិត្តភ្លឺការចាប់ខ្លួនទ្រង់ទ្រាយធំនិងការសម្លាប់ជនជាតិចាមក្នុងស្រុកក្រូចឆ្មាត្រូវបានអនុវត្តជាប្រព័ន្ធដូចគ្នាស្ត្រីជនជាតិចាមម្នាក់ដែលនៅឆ្នាំ1177ជាក្មេងស្រីម្នាក់ធ្វើការក្នុងកងចល័តក្នុងស្រុកក្រូចឆ្មាបានរៀបរាប់ថាក្មេងស្រីជនជាតិចាមដែលមិនទាន់រៀបការចំនួន35នាក់ត្រូវបានគេនាំយកទៅផ្ទះមួយដែលគេបោះបង់ចោលដើម្បីសម្លាប់ពេលដែលពួកគេអង្គុយរង់ចាំពួកគេបានឮសំឡេងសំលៀងកំបិតហើយកម្មាភិបាលបកកុម្មុយនីសកម្ពុជានិយាយថាសំលៀងកំបិតនោះឲ្យមុតព្រោះជ្រូកធំធំណាស់ថ្ងៃនេះក្មេងស្រីទាំងនោះត្រូវបានគេសួរថាជាជនជាតិចាមខ្មែរឬកូនកាត់ហើយត្រូវគេបំបែកផ្សេងផ្សេងគ្នានេះជាការរៀបរាប់ព្រឹត្តិការណ៍ដែលបានកើតឡើងក្រោយមកកម្មាភិបាលម្នាក់បានស្រែកបញ្ជាឲ្យចាមទៅម្ខាងខ្មែរទៅម្ខាងហ
hai con cắt tơ mà khang nhóm ban của họ kê tha mai rồi tờ hỏi đối với này nhóm tơ khang mai tam bất mai say sam sập bầm môi nè chỉ mất phe đó là o bọc nhóm hai bộ dương chỉ chôn chít chạm sọt nhóm của họ nằm bay rồi riêng miền chỉ vật bẩn nọ nẹt đai bọc cắt tha luôn chỉ chôn chít chạm rồi con cắt tờ kê nuông chân bị tia hai ao từ đây lực đa bằng tia nơi mà khang rộn đài mấy say mà nẹm nẹt đây cặp một nơi lực đa bằng tia đa tờ ban kê a bị cày hai tầm lẹ châu không rộn đài đài rộn đài nô rẻ sạ say ai mơ khơi này nâng trường rồi bọc mấy say tiếng đục cẩn trạng bộ kê slap mà đong mùi mình miên là na hiền say rì dùng lời không phải xảy ra trâu kê xâm rạc khảo áo ớt hai rùm lúc môn nâng xâm lạc không phải xảy ra tê tiết của họ tha chiếc khám ái mình trâu ban kê xâm lạc tê tại trâu ban kê áo bò rực phốp sạch chú đạp bay bằng chiếc tha bộ kê của họ rửa ớt dưỡng nâng đạc nơi trong phố mục lô bà thiên lô đất xảy ra cọm nếu phó tăng đai bằng hai ngàn ca xâm lạc chân chết chám nằm trung trí thông nơi khổng sốc rô chma bán bán to khổng chân nam bò mù rơi chất sắp bầm bầy bỏ rõ chân chết chám mà nét đại bàn đuổi rốt bì ca xâm lạc chân chết chám trung trí thông mùi nơi phùm trí bàn riêp rõp bì rộp biếp đại ca mạp bì bà bạc công mê đi ca mạp chía bàn chóng hai chân ngôi tức krom bỏ rõ chân chết chám ôi lông slap nông tình lê mê cổng nơi khổng sạch đầy thay ngà rộp bọc quạt quạt nơi chám thả nhóm miên ca tọ xa lọt mông phót nơi bê đại nhóm khơi mà rõ tàng nông khá dùng khá tiết sạch nơi bê đại quạt bộ kê đua lựa đấy hai rộng miên nơi bê đại tục tiên bộ kê tâu cần đá tần lê nơi cần đá tần lê khá mai cả hoa mà nẹ bàn sạch sai chân bị tụ bênh mùi thường ngay tụng nốt bàn bàn to sạch mập hiếp bạp đi mà đong hai mà đong tiết mà đong hai mà đong tiết bàn thêm bị lựa ca xâm lạp rộng kiên đi ca xâm lạp rộp sập tiết bạn cắt miền lao nập phum một phía nập phum treng sọc rồi chma xã say nia nia đồng đo sạch cây cam mình chẹt thá nập bê bộ kê tập lập từ đồng bòn một vùng không chăn nam một bòn một mùa rồi chợ sầm buồn bộ kê bạn khơi rồi đau chỉ trao đại miền xã sập chun chật chàm ắt thịt bồn này yết tân nia ca pro lai pu sa nập sọc rồi chma miền tôm hôm thôm thề nà xã say mẹ tiết man riệp rọp thá bộ kê tam sao chiêu rock chun chật chàm đạp bay sầm lấp cầm ao sol mà nè สมาชิกประมาณนี้ขนมครัวซาขยมตะบานเกสำหรับอย่างอ้อเลือกแรงแต่ขยมมันเนี่ยกดลายซาขยมบันล้อมทวีจิจุนจิตเซิงกรมกาเปียกได้ในจุ่มเรียบโลประเทียนโลหลศรีจักรรมธาในขนมคณะมาในคณะมาชำเมียนอมนาแต่ตัวบ่มพอดหรือเมียนกาดังแต่ตัวบ่มพอดอมปีกาสำหรับตรงตรีทมแตงนี่กรมกาเปียกได้ในจุ่มเรียบโลประเทียนโลหลศรีจักรรมธาจุนจอดเจ้ามันมีนบ่มน้องบ่มพลานจนจิตจามจะกรมตีปันไตกรอนไตจะกาอันวัดในฉบับทำไมได้ห้ามควัดกาโกรบศาสนาบ่มน้องปันไตจมฮอนี่มันมีนมูลฐานความตรอตีกาสำหรับโรงเกียร์ตระบานเกียรีบจำแผนกาดังเรียกาแต่ถนัดผู้ผมพอดในปะกรมในกามปจีกำรัดในการเรียบจำกาสำหรับหนังกาบ่มพลานสหกุมจามแต่งอ้อในขนมคายกำปองจามบ่มห้าอย่าเคยท่านี่มันแม่นเจ้าอุกตกรรมในการล้างดอยเปรียบเปรียนหุ่นลอยปนใต้จิบนายมุ้ยในการปนปองเจี๊ยบปอนดำใบบอมพลายครุบจนเจ็ดจามในสระกรชมาสระกองเมียน้องแคดกำปองจามน้องกำลังเป้ในการสำลับโรงเกลือจนเจ็ดจามมันเต้าบานเกศเสบองเกศจำพวกบัดละเมอหน้ามุ้ยประช่างนังระบอบหนุ่มลอยกาซัวจำลอยคือขมีนเอาไว้กลางปีดำใบบันเจ้าเอาฉบับถ่านจนรองครัวเตียงนู้จิตจนจิตจามปนหอหายนาเปได้จิตปนรบบอปุกเกตระบานรกเคยหายจนรองครัวตระเกสำลับดอกเชี่ยมันรุ่ยลอยสมาชิกในสหกุมแตงอตระบานเกกำนัดโกดาวแตงบ่อรอสตรายนังโกมาโลประเทียนโลโลสไรจักรมจิตติกรบยศตเนียกาทเวอาวินเนียซาบโซนจนจิตจามนักแคดกำปองจามมันเชี่ยอติปลอย่างทุนทงอมพอดดอสหกุมนี่ลัตพอลจองกรายคือจะกาบำบัดเจ้าพนักกระทมมวยในจนจิตจามในคลองแคดนี่เจียตีห่อประชีจนจามแต่งอ้อได้รู้ในคลองพุ่มจามแต่งบุญในคลองสกองเมียเมียนแต่ปีเนี่ยปนนอได้ในโรงเรียนเมียนชีวิตโ
ជនជាតិចាមចំនួនប្រហែលជា 10,000 នាក់ត្រូវបានគេសម្លាប់នៅមន្ទីរសន្តិសុខវត្តអូត្រកួនជនជាតិចាមចំនួនប្រហែល 90% ដែលរស់នៅភូមិកោះផលនៅស្វាយឃ្លាំងក្នុងស្រុកក្រូចឆ្មាបានបាត់បង់ជីវិតនៅចុងរបបកម្ពុជាប្រជាធិបតេយ្យភស្តុតាងដែលយើងនឹងដាក់នៅចំពោះមុខលោកប្រធានលោកលោកស្រីចក្រមនឹងបង្ហាញផងដែរនៅការហួសពីវិមតិសង្ស័យថាទាំងនេះគឺជាអំពើប្រល័យពូជសាសន៍ដែលជន់ជាប់ចោលត្រូវទទួលខុសត្រូវផ្នែកព្រហ្មទណ្ឌអំពើប្រល័យពូជសាសន៍ប្រឆាំងនឹងជនជាតិវៀតណាមឥឡូវនេះខ្ញុំនឹងលើកពីការចោទប្រកាន់អំពើប្រល័យពូជសាសន៍លើជនជាតិវៀតណាមដោយគ្នានឹងជនជាតិចាមដែរជនជាតិវៀតណាមគឺជាក្រុមជាតិពន្ធមួយនៅក្នុងប្រទេសកម្ពុជាហើយពួកគេមានលក្ខណៈខុសពីប្រជាជនទូទៅដោយសាររាងកាយភាសានិងវប្បធម៌ពួកគេចាត់ទុកខ្លួនឯងថាជាជនជាតិវៀតណាមហើយប្រជាជនខ្មែរក៏ទទួលស្គាល់ដូច្នេះដែរមុនឡើងការអំណាចរបស់បក្សកុម្មុយនីស្តកម្ពុជាសហគមន៍ជនជាតិវៀតណាមភាគច្រើនបានប្រមូលផ្ដុំគ្នានៅតាមភូមិជុំវិញទន្លេសាបនិងនៅតាមតំបន់ព្រំដែនវៀតណាមដូចជានៅខេត្តព្រៃវែងនិងខេត្តស្វាយរៀងក្នុងឆ្នាំ1970ជនជាតិវៀតណាមរស់នៅប្រទេសកម្ពុជាមានចំនួនសរុបប្រហែលជា400,000-450,000នាក់ប្រហែលពាក់កណ្ដាលនៃចំនួននេះត្រូវបាននិរទេសទៅប្រទេសវៀតណាមដោយរបបសាធារណរដ្ឋលន់នល់ហើយមួយចំនួនទៀតត្រូវបានសម្លាប់នៅពេលប៉ុលពតនិងជនជាប់ចោតបានឡើងកាន់អំណាចជនជាប់ចោតបានបង្កើតនូវគោលនយោបាយរបស់ខ្លួនដើម្បីបំបត្តិជនជាតិវៀតណាមក្នុងប្រទេសកម្ពុជាផែនការនេះត្រូវបានបង្ហាញជាលើកដំបូងតាមរយៈការបញ្ជូនជនជាតិវៀតណាមចំនួន 150,000 នាក់ទៅ 200,000 នាក់ចេញពីប្រទេសកម្ពុជាក្នុងឆ្នាំ1975ជនជាតិវៀតណាមទាំងនេះភាគច្រើនត្រូវបាននិរទេសទៅវៀតណាមហើយនៅក្នុងករណីជាច្រើនពួកគេបានបដូរជាមួយនឹងអំបិលឬអង្ករជនជាតិវៀតណាមប្រហែលជា 20,000 នាក់នៅសល់ក្នុងប្រទេសនៅចុងឆ្នាំ1975ដែលភាគច្រើនជាសមាជិកគ្រួសារកូនកាត់ចលនានៃការធ្វើឲ្យពួកគេវិនាសសាបសូន្យបានចាប់ផ្ដើមក្នុងឆ្នាំ1177យុទ្ធនាការនេះត្រូវបានធ្វើឡើងជាប្រព័ន្ធនិងប្រកបដោយមានរបៀបបំផុតដែលមកត្រឹមខែមករាឆ្នាំ1179ជនជាតិវៀតណាមដែលនៅសេសសល់ស្ទើរតែទាំងអស់ត្រូវបានបោសសម្អាតចាប់តាំងពីឆ្នាំ1177មកបក្សកុម្មុយនីស្តកម្ពុជាបានអំពាវនាវឲ្យប្រជាជនខ្មែរស្អប់ខ្ពើមជនជាតិវៀតណាមដែលជាអ្នកជិតខាងក្នុងខែមេសាឆ្នាំ1177ក្រុមដឹកនាំបក្សបានប្រើភាសាអំពើប្រល័យពូជសាសន៍ជាចំហចំពោះជនជាតិវៀតណាមពួកគេបានធ្វើការប្រកាសថាវាជាការចាំបាច់ត្រូវបំផុសមហាជនឲ្យបោះសម្អាតថែមទៀតឲ្យស្អាតជាស្ថាពរក្នុងទស្សនាវដ្តីទង់បដិវត្តខែមេសាឆ្នាំ1178ក្រុមដឹកនាំបកបានធ្វើការអះអាងដោយមោទនភាពថាពីដើមចិត្ត1លាននាក់ឥឡូវរកមួយគ្រាប់គ្មានទេលោកប្រធានលោកលោកស្រីចក្រមនឹងបានលើកក្នុងការអនុវត្តផែនការបល័យពូជសាសន៍នេះក្រុមមេដឹកនាំបកកុម្មុយនីស្តកម្ពុជាបានកំណត់ទស្សនៈថាជនជាតិវៀតណាមជាពូជសាសន៍ទាបជាងហើយមើលឃើញការសម្លាប់រង្គាលគឺជាទម្រង់មួយនៃបន្សុតពូជសាសន៍ជនជាប់ចោលបានព្យាយាមធ្វើឲ្យជនដៃដល់ទាំងអស់មានទស្សនៈជ្រុលនិយមដោយបំភ្លៃឬកេងចំណេញពីជំនឿវប្បធម៌បុរាណកាលនិងទម្លាប់នៃការប្រកាន់ពូជសាសន៍ប្រឆាំងនឹងជនជាតិវៀតណាមចាប់តាំងពីឆ្នាំ1177មកនៅក្នុងការសរសេរឆ្លើយឆ្លងនិងសេចក្តីថ្លែងការណ៍ផ្លូវការរបស់បក្សកុម្មុយនីស្តកម្ពុជាជនជាតិវៀតណាមត្រូវបានគេហៅថាយួនដែលជាមនុស្សសាហាវយង់ឃ្នងចង់លេបទឹកដីកម្ពុជារបបនោះមានទស្សនៈយល់ឃើញថាអធិរភាពនៃរបបមនុស្សសាហាវយង់ឃ្នងទាំងនេះជានិមិត្តរូបតំណាងឲ្យការគំរាមកំហែងដល់ការរស់រានជីវិតមានជីវិតរបស់ពូជសាសន៍ខ្មែរតាមការពិតពួកគេមានចេតនាមោះមុតបំផុតក្នុងការបំផ្លាញរាល់សញ្ញានៃជាតិពន្ធវៀតណាមនៅក្នុងប្រទេសកម្ពុជាហើយសូម្បីតែខ្មែរកម្ពុជាក្រោមក៏ខ្លាចជាគោលដៅរបស់របបនោះដែរដោយសារតែពួកគេមានទំនាក់ទំនងជាមួយនឹងប្រទេសវៀតណាមការចាប់ខ្លួននិងការសម្លាប់ជនជាតិវៀតណាមត្រូវបានប្រព្រឹត្តទៅជាប្រព័ន្ធនិងដោយមានរបៀប
ដំបូងប្រជាជនវៀតណាមត្រូវគេបានគេឲ្យទៅចោះឈ្មោះជាមួយនឹងប្រធានភូមិដើម្បីដឹងចំនួនបញ្ជីដែលត្រូវគេរៀបចំទុកជាមុនត្រូវបានគេយកប្រើនៅពេលក្រោយគឺនៅពេលធ្វើការចាប់ខ្លួននិងសម្លាប់នៅខណៈដែលយុទ្ធនាការប្រឡាយពូជសាសន៍បានចាប់ផ្ដើមអ្នកភូមិជាជនជាតិវៀតណាមក្នុងខេត្តព្រៃវែងនិងខេត្តស្វាយរៀងត្រូវបានគេស្វែងរកជាប្រព័ន្ធនាំខ្លួននិងសម្លាប់ក្នុងឆ្នាំ1977នឹងឆ្នាំ1978ជួនកាលជនជាតិវៀតណាមត្រូវបានគេចាប់ខ្លួនដោយយកលេសថាទៅរៀនសូត្រទៅកាប់វ៉ាឬទៅស្ទូងស្រូវមិនមាននរណាម្នាក់បានត្រឡប់មកវិញទេភ័ស្តុតាងនៃអំពើប្រល័យពូជសាសន៍នៅខេត្តព្រៃវែងនិងខេត្តស្វាយរៀងរួមទាំងករណីជាច្រើននៃការសម្លាប់សមាជិកគ្រួសារកូនកាត់ខាងក្រោមនេះគឺជាសម្ដីរបស់សាកសីម្នាក់ដែលរៀបរាប់ពីគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាដែលត្រូវបានអនុវត្តនៅក្នុងខេត្តនេះបើម្ដាយជាជនជាតិវៀតណាមឪពុកជាខ្មែរទាំងម្ដាយទាំងកូនត្រូវគេសម្លាប់នៅសល់តែឪពុកបើម្ដាយជាខ្មែរឪពុកជាវៀតណាមឪពុកជាវៀតណាមត្រូវគេយកទៅសម្លាប់តែម្នាក់ឯងនៅសល់តែម្ដាយនិងកូនសាកសីម្នាក់បានស្ដាប់ឮកម្មាភិបាលនិយាយថាមូលដ្ឋាននយោបាយនេះគឺដោយសារតែកូននៅបៅទឹកដោះម្ដាយនេះមានន័យថាការចាប់កំណើតជាមួយម្ដាយជាជនជាតិវៀតណាមជាមូលហេតុគ្រប់គ្រាន់សម្រាប់សម្លាប់ក្មេងនោះហើយព្រឹត្តិការណ៍នៅក្នុងខេត្តព្រៃវែងគឺគ្មានមេត្តាបន្តិចទាល់តែសោះសូម្បីតែប្រជាជនខ្មែរក៏ភ័យខ្លាចមិនហ៊ានបង្ហាញពីអារម្មណ៍របស់ខ្លួនឡើយនៅពេលដែលសមាជិកគ្រួសារជនជាតិវៀតណាមត្រូវបានគេនាំចេញទៅប្រជាជនខ្មែរដែលបង្ហាញពីការលំបាកចិត្តឬការសោកស្ដាយក្រោយពីសាច់ញាតិរបស់ខ្លួនជាជនជាតិវៀតណាមត្រូវបានគេសម្លាប់នោះត្រូវបានគេបញ្ជូនទៅឲ្យកសាងអ្នករស់នៅជិតខាងដែលបានរស់នៅដោយសន្តិភាពជាច្រើនឆ្នាំមកហើយជាមួយគ្នាត្រូវគេបង្ខំរាយការណ៍ពីគ្នាទៅវិញទៅមកសាកសីម្នាក់បានរស់នៅក្នុងភូមិជាមួយបរិសម្នាក់ដែលបានយកប្រពន្ធនិងកូនរបស់សាកសីរូបនេះទៅសម្លាប់សាកសីរូបនោះមិនបានធ្វើទុកទោសដល់បរោះនោះទេសាកសីរូបនោះរងចាំយុត្តិធម៌មិនមែនការសងសឹកទេចេតនារបស់ក្រុមដឹកនាំបកកុម្មុយនីស្តកម្ពុជាដើម្បីធ្វើឲ្យវិនាសសាបសូន្យក្រុមជាតិពុនវៀតណាមនៅក្នុងខេត្តព្រៃវែងនិងខេត្តស្វាយរៀងត្រូវបានបញ្ជាក់កាន់តែច្បាស់តាមរយៈការសម្លាប់រង្គាលជនជាតិវៀតណាមជាច្រើនកន្លែងទៀតនៅទូទាំងប្រទេសសាកសីម្នាក់បានលួចមើលការសម្លាប់រង្គាលនៅវត្តខ្សាច់ក្នុងខេត្តសៀមរាបសាកសីម្នាក់គាត់នឹងរៀបរាប់ប្រាប់តុលាការអំពីការសម្លាប់បុរសស្ត្រីនិងកុមារជនជាតិវៀតណាមដែលមនុស្សចាស់ត្រូវគេវាយសម្លាប់នឹងដំបងឫស្សីហើយកូនក្មេងត្រូវគេបោកទប់នឹងដើមដូងកម្មាភិបាលខ្មែរក្រហមសួរថាពួកឯងទាំងអស់ជាយួនមែនទេមុននឹងសម្លាប់មានស្ត្រីម្នាក់បានរួចខ្លួនដោយគាត់បានធ្វើឲ្យកម្មាភិបាលនោះជឿថាគាត់ជាចិនមិនមែនជាវៀតណាមទេការអនុវត្តគោលនយោបាយប្រល័យពូជសាសន៍នៅទូទាំងប្រទេសក្នុងកំឡុងពេលដដែលនេះសបញ្ជាក់ឲ្យឃើញថាឧបទឧក្រិដ្ឋទាំងនេះពុំមែនប្រព្រឹត្តឡើងដោយគ្មានការអនុញ្ញាតឬធ្វើឡើងដោយចៃដន្យនោះទេបទឧក្រិដ្ឋទាំងនេះត្រូវបានណែនាំពីមជ្ឈមការបំរុងកំទេចជនជាតិវៀតណាម 20,000 នាក់ដែលនៅសេសសល់ឲ្យអស់ពីប្រទេសកម្ពុជាគឺជាភស្តុតាងគួរឲ្យជឿជាក់បានស្ដីពីផែនការដែលបានរៀបចំទុកដើម្បីកំទេចជនជាតិវៀតណាមឲ្យផុតពូជជនជាតិវៀតណាមក៏ដូចជាជនជាតិចាមដែរគឺសុទ្ធតែជាក្រុមគោលដៅដែលត្រូវសម្លាប់ដោយសារតែហេតុផលនៃជាតិពន្ធរបស់ពួកគេភ័ស្តុតាងមិនមែនត្រឹមតែបង្ហាញឲ្យឃើញថាជនចាប់ចោតមានបញ្ហាបាច់មានបញ្ជានិងរៀបរាប់យុទ្ធនាការសម្លាប់ជាប្រព័ន្ធប៉ុណ្ណោះទេវានឹងបង្ហាញផងដែរថាជនចាប់ចោតមានចេតនាធ្វើដូច្នេះដើម្បីកំទេចជនជាតិវៀតណាមទាំងអស់នៅកម្ពុជាបទឧក្រិដ្ឋទាំងនេះបានកើតឡើងគាប់ជួនគ្នានឹងសន្តិរដ្ឋថានិងបញ្ជាចេញពីមេដឹកនាំបកដែលអំពាវនាវឲ្យកំទេចជនជាតិវៀតណាមប៉ុលពតបានឯកភាពតាមគោលបំណងរបស់បកកុម្មុយនីស្តកម្ពុជាយើងជាប្រជាជនកម្ពុជាទាំងប្រុសទាំងស្រីនឹងបន្តកាប់ចិញ្ច្រាំពួកវានៅទីបំផុតយើងនឹងដើរចូលនៅក្នុងទឹកដីរបស់ពួកវានឹងសម្លាប់ប្រពន្ធនិងកូនចៅវាទាំងប្រុសទាំងស្រីនិងទាំងកូនងាធ្វើដូច្នេះ
ូចសាសបិសាចយួននឹងត្រូវបានបោះសម្អាតឲ្យអស់ពីភពផែនដីនេះលោកលោកស្រីចក្រមជាទីគោរពគ្មានអ្វីដែលត្រូវមន្ទិលសង្ស័យនោះទេគឺជនជាប់ចោទពិតជាបានចេតនារួមគ្នាដូច្នេះមែនហើយយើងខ្ញុំនឹងយកផតតាមមកបង្ហាញឲ្យឃើញថាពិតដូច្នេះនៅក្នុងសាវនាការជំនុំជម្រះអង្គសេចក្តីផតតាមទាំងនេះនឹងបង្ហាញឲ្យឃើញថាការកំទេចជនជាតិវៀតណាមជាប្រព័ន្ធនៅក្នុងខេត្តព្រៃវែងនិងស្វាយរៀងគឺបង្កើតជាអំពើប្រឡាយពូជសាសន៍ដែលជនជាប់ចោទត្រូវតែទទួលខុសត្រូវដោយផ្ទាល់សម្រាប់បន្តិចហើយមិនក៏បាទអរគុណច្រើនលោកឧស្សាហ៍ប្រញ្ញាជាតិឥឡូវនេះពេលវេលាសមល្មមនឹងឈប់សម្រាប់ហើយអង្គជំរះប្រកាសសម្រាប់20នាទីចាប់ពីនេះតទៅរហូតដល់ម៉ោង15ខ្វះ10នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការសូមជើញក្រោកឈរ